5ចំណុចដែលអ្នកគួរតែចងចាំនៅក្នុងជីវិត1អ្វីដែលអ្នកដតីវិនិច្ឆ័យមកលើអ្នកមិនបានកំណត់ពីធាតុពិតរបស់អ្នកនោះឡើយ2ដំណើរជីវិតរបស់មនុស្សម្នាក់ម្នាក់គឺខុសៗគ្នាចូលធ្វើជាខ្លួនអ្នកធ្វើអ្វីដែលអ្នកស្រឡាញ់ពេញចិត្តកុំខ្ជះខ្ជាយពេលវេលាដ៏មានតម្លៃប្រឹងធ្វើខ្លួនអ្នកឲ្យដូចអ្នកដតី3គ្មានអ្វីនៅឋិតថេររហូតទេរួមទាំងទុក្ខលំបាកដែលអ្នកកំពុងតែជួបប្រទះផងដែរ4ញញឹមឲ្យបានច្រើនព្រោះការញញឹមអាចជួយធ្វើឲ្យអារម្មណ៍អ្នកប្រសើរឡើងហើយវាក៏នឹងងាយឆ្លងទៅមនុស្សជុំវិញខ្លួនអ្នកផងដែរ5អ្វីដែលអ្នកផ្ដល់ឲ្យពិភពលោកនេះមិនថាល្អឬអាក្រក់អ្នកប្រកាសជានឹងទទួលបានការតបស្នងត្រឡប់មកវិញជានិច្ច